នោះអ្នកបានលោតទៅក្នុងទឹករួចក៏ហែលឡើងលើមកវិញគេសង្កេតឃើញថាបុរសម្នាក់នោះមិនទៅទឹកសោះមូលហេតុអ្វីគាត់ជាមនុស្សស្រីទេកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា